ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុមានមុខងារនិងភារកិច្ចដូចតទៅរៀបចំអនុវត្តនិងតាមដានគោលនយោបាយសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរបស់រដ្ឋាភិបាលគ្រប់គ្រងនិងសម្របសម្រួលកិច្ចការកែតម្រង់រចនាសម្ព័ន្ធសេដ្ឋកិច្ចនិងហិរញ្ញវត្ថុពង្រឹងអភិបាលកិច្ចល្អទៅលើអ្វីដែលជាប់ពាក់ព័ន្ធនឹងការគ្រប់គ្រងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុសាធារណៈវិភាគតាមដាននិងព្យាករណ៍ស្ថានភាពសេដ្ឋកិច្ចក្នុងរយៈពេលខ្លីមធ្យមនិងរយៈពេលវែងដាក់ចេញនៅវិធានការដើម្បីតម្រង់ទិសនិងកែលម្អការគ្រប់គ្រងសេដ្ឋកិច្ចសហការជាមួយក្រសួងនិងស្ថាប័នពាក់ព័ន្ធដើម្បីដឹកនាំនិងចូលរួមក្នុងការរៀបចំគោលនយោបាយយុទ្ធសាស្ត្ររបស់រដ្ឋាភិបាលលើកិច្ចសហប្រតិបត្តិការអន្តរជាតិក្នុងវិស័យសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងកិច្ចសមរណកម្មកម្ពុជានៅក្នុងសេដ្ឋកិច្ចពិភពលោកពិសេសកិច្ចសមរណកម្មសេដ្ឋកិច្ចកម្ពុជាក្នុងក្របខ័ណ្ឌអាស៊ានកសាងប្រព័ន្ធហិរញ្ញវត្ថុឲ្យឯកភាពទូទាំងប្រទេសហើយធានាអនុវត្តប្រព័ន្ធនេះឲ្យបានត្រឹមត្រូវតាមច្បាប់ស្ដីពីប្រព័ន្ធហិរញ្ញវត្ថុសាធារណៈនិងច្បាប់ហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំនីមួយៗព្រមទាំងច្បាប់ពាក់ព័ន្ធទៅនឹងបទបញ្ជាដទៃទៀតធ្វើការបែងចែកនិងបែងចែកឡើងវិញនៅផលទុនជាតិតាមរយៈការប្រមូលចំណូលនិងកម្មវិធីនិងថវិកានៃកម្មនៃចំណាយសាធារណៈរៀបចំនិងកសាងសេចក្តីព្រាងច្បាប់និងដាក់បទបញ្ជាផ្សេងៗសម្រាប់ការគ្រប់គ្រងម៉ាក្រូសេដ្ឋកិច្ចហិរញ្ញវត្ថុជាលក្ខណៈប្រចាំឆ្នាំនីមួយៗឬជាលក្ខណៈអចិន្ត្រៃយ៍រៀបចំនិងគ្រប់គ្រងថវិការដ្ឋរៀបចំនិងអនុវត្តគោលនយោបាយចំណូលថវិកាជាតិប្រមូលចំណូលសារពើពន្ធនិងមិនមែនសារពើពន្ធបង់ចូលបេឡាថវិការដ្ឋធ្វើតារាងតុល្យភាពនិងវិភាគគណនីប្រតិបត្តិការហិរញ្ញវត្ថុរដ្ឋគ្រប់គ្រងទ្រព្យសម្បត្តិរដ្ឋចូលរួមកសាងនិងអនុវត្តនយោបាយយុទ្ធសាស្ត្រគៀងគរហិរញ្ញវិធានពីក្រៅប្រទេសនិងទទួលបន្ទុកគ្រប់គ្រងបំណុលសាធារណៈចូលរួមរៀបចំគោលនយោបាយនិងគ្រប់គ្រងកិច្ចការវិនិយោគពិនិត្យនិងចុះទិដ្ឋាការលើការចំណាយរបស់ក្រសួងនិងស្ថាប័នរដ្ឋនានាគ្រប់គ្រងនិងពិនិត្យកិច្ចការលទ្ធកម្មសាធារណៈនៃបណ្ដាក្រសួងស្ថាប័នរាជធានីខេត្តក្រុងស្រុកខណ្ឌឃុំសង្កាត់សហគ្រាសសាធារណៈឬស្ថានសាធារណៈរដ្ឋបាលអង្គភាពរដ្ឋដទៃទៀតនិងដៃគូឯកជនសាធារណៈទទួលបន្ទុកដឹកនាំរៀបចំជំរុញអនុវត្តនិងតាមដានការអនុវត្តគោលនយោបាយនិងយុទ្ធសាស្ត្រអភិវឌ្ឍវិស័យហិរញ្ញវត្ថុរបស់រដ្ឋាភិបាលវិភាគគ្រប់គ្រងនិងតាមដានការវិវត្តនៃវិស័យហិរញ្ញវត្ថុព្រមទាំងចូលរួមរៀបចំនិងអនុវត្តក្របខ័ណ្ឌគ្រប់គ្រងហានិភ័យនៃវិស័យហិរញ្ញវត្ថុដើម្បីធានាស្ថិរភាពហិរញ្ញវត្ថុអភិវឌ្ឍគ្រប់គ្រងនិងត្រួតពិនិត្យកិច្ចឧស្សាហកម្មហិរញ្ញវត្ថុរួមមានកិច្ចការធានារ៉ាប់រងនិងសោធនទីផ្សារនិងស្ថាប័នហិរញ្ញវត្ថុចូលរួមរៀបចំអនុវត្តគោលនយោបាយនិងក្របខ័ណ្ឌនៃការប្រឆាំងការសម្អាតប្រាក់និងហិរញ្ញវិធានភេរវកម្មគ្រប់គ្រងនិងត្រួតពិនិត្យអាជីវកម្មផ្ទាល់គ្រប់ប្រភេទធ្វើអធិការកិច្ចលើការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈតាមក្រសួងស្ថាប័នឬអង្គភាពសាធារណៈប្រហាក់ប្រហែលសហគ្រាសសាធារណៈនិងរដ្ឋបាលថ្នាក់ក្រោមជាតិដែលបានអនុវត្តប្រតិបត្តិការថវិការដ្ឋបំពេញមុខងារជាបេឡាករនិងគណៈដីកសាធារណៈរបស់រដ្ឋាភិបាលព្រមទាំងរៀបចំគោលការណ៍និងបទបញ្ជាគណៈដីកសាធារណៈបំពេញមុខងារសកម្មកម្មផ្ទៃក្នុងបណ្ដុះបណ្ដាលនិងធ្វើវិក្កតការជាប្រចាំនៅមុខជំនាញសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនឹងការគ្រប់គ្រងទ្រព្យសម្បត្តិដល់មន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងក្រសួងស្ថាប័នពាក់ព័ន្ធអនុវត្តការងារគ្រប់គ្រងហិរញ្ញវត្ថុសម្រាប់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិបាទនេះបើយោងតាមគេហទំព័ររបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុ